កុតលាចាគាត់ក៏ចេះស្មើនឹងទូលព្រះបង្គំដែរបើព្រះមហារាជពុំជឿសូមហៅគាត់ឲ្យមកដេញពិនប្រឡងលបងមើលបើដូច្នេះចាំអញឲ្យដំណឹងទៅកុតលាចាកំណត់7ថ្ងៃទៀតឲ្យមកដេញប្រឡងនៅពីមុខព្រះបរមរាជវាំង ក្នុងកាលព្រះបាទព្រហ្មទត្តសោយរាជក្នុងនគរពារាណសីកាលនោះព្រះពុទ្ធជាម្ចាស់ទ្រង់សោយកំណើតក្នុងនាមជាកុតលមានុដែលបានសិក្សាសិល្បៈសាស្ត្ររបស់អ្នករបាំមានកិត្តិសព្ទល្បាញទូទាំងសកលលោកព្រះបាទព្រហ្មទត្តការបដិងហើយក៏ហៅកុតលមានុមកដេញពិនថ្វាយព្រះអង្គក្រោយសន្តាប់ហើយទ្រង់មានប្រតិត្រេកអរជាខ្លាំង អ្នកដេញពិនពិរោះដោយកិត្តិសព្ទមែនអ្នកពិតជាបុគ្គលអស្ចារ្យណាស់យើងនឹងតែងតាំងអ្នកជាអាចារ្យធំបំផុតនៅទីនេះ ក្រោយបានជោគជ័យនេះនិងទទួលបានប្រាក់រង្វាន់ជាប្រចាំមាណពក៏យកទៅទំនុកបំរុងចិញ្ចឹមមាតាបិតារបស់ខ្លួនដោយសេចក្តីគោរព អោអ្នកមានគុណទាំងទ្វេកូននឹងមើលថែរក្សាដល់អ្នកនឹងតបស្នងនូវគុណូបការៈដែលអ្នកមានចំពោះកូន កូនមិនឲ្យអ្នកមានគុណលំបាកទៀតទេកូនដ៏ប្រពៃសូមកូនលួសទៅដោយសេចក្តីចម្រើនជារៀងរហូតណាកូនណា ក្នុងកាលខាងក្រោយមក មានបរិសម្នាក់ឈ្មោះមុសិលៈបានឮដំណឹងថាកោតលៈមាណពក្លាយជាអាចារ្យហើយពូកែខាងរបាំដូរតន្ត្រីយ៉ាងល្អឯកក៏សូមចូលទៅរៀនតែកោតលាចារមើលដឹងថាមាណពរូបនេះជាជនមិនល្អទើបប្រាប់ទៅមាណពយ៉ាងនេះថា ខ្ញុំគ្មានឱកាសបង្រៀនទេចូលអ្នកទៅរកអាចារ្យរៀនទៀតចុះ ពេលនោះមោសិលៈមាណពមិនព្រមចេញទៅណាឡើយដោយហេតុចង់រៀនសូត្រទើបមាណពសុខចិត្តនៅបម្រើមាតាបិតាព្រះពោធិសត្វរហូតមាតាបិតាទ្រង់អង្វរឲ្យព្រះអង្គជួយបង្រៀនដល់មោសិលៈ មាណពនេះមានសេចក្តីគួរឲ្យសង្វេគជាខ្លាំងសូមកូនជួយសង្គ្រោះដល់មាណពនេះផងទៅចុះ កោតលៈមាណពក្រោយមាតាបិតាអង្វរដូចនេះហើយក៏ព្រមបង្រៀនមោសិលៈ ណាស់ហើយចុះខ្ញុំនឹងបង្រៀនដល់អ្នកតែសូមអ្នកកុំមានសេចក្តីប្រមាថឲ្យសោះ ក្រោយរៀនចេះស្ទាត់ដោយអាចារ្យរបស់ខ្លួនមោសិលៈមាណពក៏កើតចិត្តអកតញ្ញូចង់ខ្ពស់ស្មើនឹងគ្រូរបស់ខ្លួន ហើយអង្វរសុំកុតលាចារចូលទៅបម្រើព្រះបាទព្រហ្មទត្តដោយមានសេចក្តីសង្គ្រោះកុតលាចារក៏នាំមុសិលៈទៅថ្វាយព្រះបាទព្រហ្មទត្តហើយទូលថា បងពុតព្រះអង្គសូមព្រះករុណាជាម្ចាស់ជីវិតលើត្បូងជួយសង្គ្រោះដល់មុសិលៈមាណពនេះឲ្យទៀនផងព្រោះគេជាកូនសិស្សរបស់ទូលបង្គំមាណពនេះចេះដេញពិនពិសេសណាស់ ព្រះរាជាទ្រង់ព្រះសណ្ដោសហើយក្រោយមកក៏ទ្រង់បញ្ជាឲ្យមោសិលៈដេញពិនថ្វាយព្រះអង្គជាដរាបក្រោយស្ដាប់ហើយព្រះអង្គទ្រង់សពព្រះរាជហឫទ័យកន្លងបានប្រទានយុស័កនិងប្រាក់ខែពាក់កណ្ដាលនិងប្រាក់ខែរបស់កុតលាចារឲ្យដល់មោសិលៈមាណពក្រោយលងទៅដោយអំណាចនៃសេចក្តីលោភលន់និងភាពរមើគុណមុសិលៈបានទូលសុំទៅព្រះរាជាថា បងពុតព្រះអង្គឥឡូវនេះកុតលាចារប្រែប្រួលអស់ហើយគេជាមនុស្សមានអំនួតក្អេងក្អាងណាស់គេគិតថាគ្មានអាណាចេះស្មើនឹងគេទេដូច្នេះសូមព្រះមហារាជហៅគាត់មកដេញពិនលបងនឹងទូលបង្គំម្ដងមើលតើរវាងទូលបង្គំនិងកុតលាចារអ្នកណាដណ្ដើមបានដៃឯកដេញពិនប្រចាំព្រះនគរបើដូច្នេះចាំអញឲ្យដំណឹងទៅកុតលាចារកំណត់7ថ្ងៃទៀតឲ្យមកដេញប្រឡងនៅពីមុខព្រះបរមរាជវាំង ក្រោយទទួលបានដំណឹងកុតលាចារមានការពិចារណាដឹងថាមោសិលៈមាណពនោះ ជាមនុស្សក្មេងរឹងមាំនិងមានកម្លាំងខ្លាំងជាងខ្លួនបើសិនដេញពិនច្បាស់ណាស់ខ្លួនមិនអាចឈ្នះនឹងគេឡើយដោយមិនចង់ប្រឡងទើបកុតលាចារសុកចិត្តទៅចងកសម្លាប់ខ្លួន ដោយសម្រេចចិត្តចុះឡើងអស់6ថ្ងៃមិនដាច់ចិត្តចាកចោលអ្នកមានគុណ បើខ្ញុំប្រឡងខ្ញុំនឹងមិនមានឡើយនៃជ័យជំនះខ្ញុំនឹងមានតែភាពអាម៉ាស់ឥតកណនីហើយតែបើខ្ញុំនឹងស្លាប់តើបានអាណាសង្គ្រោះអ្នកមានគុណខ្ញុំបន្តទៀតខ្ញុំមិនអាចបោះបង់អ្នកមានគុណដោយការស្លាប់នោះទេ ដោយអំណាចនៃសេចក្តីកតញ្ញូរបស់កុតលាចារព្រះសកទេវរាជក៏ចុះមកបង្ហាញខ្លួនពីមុខកុតលាចារហើយសួរនាំកុតលាចារក៏បានដំណើររឿងរ៉ាវប្រាប់សពគ្រប់ កុតលាចារដ៏កតញ្ញូយើងនឹងជួយដល់អ្នក យើងសន្យាថានឹងផ្ដល់ជ័យជំនះទាំងឡាយចំពោះអ្នកតែសូមអ្នកសន្យាជាមួយនឹងយើងកុំមានវីចវេឲ្យសោះបងពុតព្រះអង្គទូលព្រះបង្គំនឹងធ្វើតាមទាំងអស់ដើម្បីលុបលាងនៅវិបដិសារីនិងភាពភ័យខ្លាចនៅពេលនេះខ្ញុំព្រះអង្គសូមត្រឹមបានរក្សាមើលថែអ្នកមានគុណដូចគ្រាកន្លងប៉ុណ្ណោះ កាលបើដល់ពេលប្រកួតហើយ កោតលាចាក៏ស្លៀកពាក់ចូលទីប្រកួត និងយកពិនខ្សែ7ចូលទៅកាន់ទីប្រជុំ ចំណែកព្រះឥន្ទទ្រង់ក៏ប្រកបខ្លួននៅពីលើមេឃចាំជួយតាមសន្យាដោយបង្ហាញឲ្យតែកោតលាចាឃើញតែម្នាក់ឯងគត់ពេលប្រកួតព្រះឥន្ទបញ្ជាឲ្យកោតលាចាបណ្ដាច់ខ្សែពិនម្ដងមួយម្ដងមួយ ហើយសំឡេងពិនក៏កាន់តែពិរោះទៅពិរោះទៅលើសពិនរបស់មុសលមានុបដោយឃើញកុតលាចាបណ្ដាច់ពិនពិរោះដូចនេះមុសលមានុបក៏តាំងផ្ដាច់ពិនតាមកតលាចាតែបែរជាធ្វើឲ្យសំឡេងពិនមិនពិរោះទៅពិរោះទៅពួកមហាជនក៏ស្រែកហូរកងរំពងព្រះបាទព្រហ្មទត្តក៏បញ្ជាឲ្យគេយកច្រវាក់ តាក់កមុសលមានុបអូសបញ្ចេញទៅខាងក្រៅទីប្រជុំពួកមហាជនទាំងឡាយនាំគ្នាហក់ធាក់វាយមុសលៈរហូតដល់ស្លាប់ក្នុងពេលនោះទៅបុគ្គលមានចិត្តសន្តោសមានកតញ្ញូតាធម៌តែងដល់នៅសេចក្តីចម្រើនទេវតាតាមថែរក្សាបុគ្គលអកតញ្ញូរមិលគុណមិនជាទីស្រឡាញ់នៃមនុស្សនិងទេវតាទាំងឡាយតែងដល់នៅសេចក្តីវិនាសអន្តរាយមានអ្នកអួតអាងមើលងាយគ្រូបាអាចារ្យឯងមុនវិជាការនឹងសាបរលាបទៅ